ចាសសូមបន្តតាមដានទេសនានៅព័ត៌មានសេដ្ឋកិច្ចដែលព័ត៌មានជារបូនេះគឺតកតងទៅនឹងមន្ត្រីជាន់ខ្ពស់ក្រសួងពាណិជ្ជកម្មកម្ពុជាយើងចាប់បានជំរុញចឲ្យមានការបង្កើតនៅទីតាំងតំបន់សេដ្ឋកិច្ចពិសេសចោលបានមកភ័យកន្លែងនៅទូទាំងប្រទេស សូមជម្រាបថារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអៃដាមទេសរដ្ឋមន្ត្រីចោមប្រសិទ្ធបានជម្រាបដល់ក្រុមFDI មកពីប្រទេសចិនកាលពីពេលថ្មីៗនេះថាកម្ពុជាគឺមានគោលបំណងបង្កើតនៅទីតាំងតំបន់សេដ្ឋកិច្ចពិសេសនៅទូទាំងប្រទេសឲ្យបានមកភ័យកន្លែងហើយតំបន់សេដ្ឋកិច្ចទាំងអស់នោះនឹងមានចំនួនចាគឺនឹងមានមួយចំនួនបង្កើតនៅតាមតំបន់ជិតព្រំដែនប្រទេសវៀតណាមប្រទេសឡាវនិងប្រទេសថៃអៃក្រុមក៏បានបន្តទៀតថាគោលនយោបាយ
នឹងជួយសម្រួលផ្នែកច្បាប់និងបរិស្ថាននយោបាយកម្ពុជាឲ្យមានភាពប្រសើរឡើងដល់អ្នកវិនិយោគទុន តាមរយៈតំបន់សេដ្ឋកិច្ចដែលយើងបានបង្កើតឡើងគឺបានផ្ដល់នូវសេវាជាច្រើនជូនដល់បណ្ដាសហគ្រាសរោងចក្ររបស់បរទេសនិងរោងចក្រក្នុងស្រុកនានាជូនដល់វិនិយោគិនចំណងការបង្កើននៅការងារជូនដល់ប្រជាពលរដ្ឋខ្មែរឲ្យមានការងារធ្វើនៅក្នុងប្រទេសកម្ពុជាតំបន់សេដ្ឋកិច្ចពិសេសដារីរដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតឲ្យអ្នកវិនិយោគបរទេសរួមភាគហ៊ុនជាមួយអ្នកវិនិយោគទុនក្នុងស្រុក បច្ចុប្បន្នគឺមាននៅរាជធានីភ្នំពេញខេត្តប្រសែនុនិងខេត្តស្វាយរៀងដែលស្ថិតនៅក្រុងបាវិតហើយចុងក្រោយបើតាមការគ្រោងទុកចានឹងមាននៅតំបន់សេដ្ឋកិច្ចពិសេសមួយទៀតបន្ទាប់ពីស្ពាននាក់លឿងបានសាងសង់រួចរាល់ហើយអ្នកវិនិយោគទុនជប៉ុនក៏គ្រងនៅបង្កើតនៅតំបន់សេដ្ឋកិច្ចពិសេសនៅទីនោះផងដែរដែលស្ថិតនៅក្នុងស្រុកលើកដែកខេត្តកណ្ដាលជាប់ព្រំដែនចាក់គាត់ជាប់ព្រំប្រទល់ចាក់ជាប់ព្រំប្រទល់នឹងខេត្តព្រ
នៅខាងខេត្តព្រៃវែងខេត្តស្វាយរៀងខេត្តកណ្ដាលនិងខេត្តផ្សេងៗទៀតនាំចេញទៅក្រៅប្រទេស សូមជម្រាបថាតាមប្រភពចាប់ពីFDI មកពីប្រទេសចិនបានបញ្ជាក់បន្ថែមថាប្រទេសកម្ពុជាគឺជាប្រទេសសម្បូរទៅដោយធនធានវប្បធម៌និងធនធានធម្មជាតិជាច្រើនដែលលក្ខណៈបែបនេះចាប់បានធ្វើឲ្យប្រទេសនេះគឺអាចទាក់ទាញបាននូវកំណើនភ្ញៀវទេសចរបរទេសនិងងាយស្រួលនៅក្នុងការធ្វើឲ្យប្រទេសនេះមានកំណើនសេដ្ឋកិច្ច ចរិសាតែប្រទេសកម្ពុជាយើងសម្បូរទៅដោយសក្តានុពលវិនិយោគបានតាក់ទាញនៅអ្នកវិនិយោគិនច្រើនចាក់ចូលមកបណ្ដាក់ទុនហើយយើងឃើញថានៅខែកញ្ញាខាងមុខនេះក៏នឹងមានចាក់ក្រុមហ៊ុនអន្តរជាតិរហូតដល់ចាក់300ក្រុមហ៊ុនមកពី20ប្រទេសនៅចូលរួមនៅក្នុងចាក់ព្រឹត្តិការណ៍ពិព័រណ៍អន្តរជាតិវិស័យសំណង់ ចាក់សូរៀបចំដែនដីនៅកូរ៉ូបនិជ្ជកម្មនិងសំណងនៃព្រះរាជាណាចក្រកម្ពុជានិងរៀបចំនៅព្រឹត្តិការណ៍តាំងពិព័រណ៍អន្តរជាតិដ៏ធំមួយនៅខាងកោះពេជ្រចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែកញ្ញាខាងមុខនេះដើម្បីបង្ហាញអំពីផលិតផលសម្ភារៈសំណងខណៈពេលដែលបច្ចុប្បន្ននេះជាឃើញថាវិស័យសំណងនៅកម្ពុជាយើងគឺកំពុងតែមានសន្ទុះរីចម្រើនយ៉ាងខ្លាំងហើយប្រទេសដែលចូលរួមរួមមានដូចជាខាងប្រទេសជប៉ុនកូរ៉េថៃត
ដែលមកពីចាប់ប្រទេសចំនួន300ក្រុមហ៊ុនដែលមកពីចាប់ប្រទេសចំនួន20ដែលជាដៃគូពាណិជ្ជកម្មជាមួយគ្នាហើយសង្ឃឹមថានឹងមានចំនួនចូលរួមនៅក្នុងព្រឹត្តិការណ៍នេះជាង10000នាក់ដែលក្នុងនោះមកពីចាក់ខាងមន្ត្រីរដ្ឋាភិបាលអ្នកមើលការសំណងវិស្វករសំណងអ្នកសាងសង់សំណងនិងបណ្ដារោងចក្រសហគ្រាសក្រុមកិច្ចសហការជាមួយក្រសួងពាណិជ្ជកម្មរដ្ឋកោតទឹកស្វ័យយ័តក្រុងភ្នំពេញព្រមទាំងកិច្ចនីកម្ពុជាផងដែរ ចៅលោករីឆាដជាអ្នកប្រចាំតំបន់នៃក្រុមហ៊ុនរៀបចំពិព័រណ៍អន្តរជាតិដែលហៅកាត់ថា AMB ដែលជាអ្នករៀបចំចាប់ព្រឹត្តិការណ៍នេះបានមានប្រសាសន៍ថាយើងមានក្តីសោមនស្សរីករាយដែលមានក្រុមហ៊ុនអន្តរជាតិជាច្រើនកាន់តែចាប់អារម្មណ៍ចូលរួមនៅក្នុងអភិព័រណ៍លើកនេះហើយក្នុងឆ្នាំ2013នេះទៀតសោតពួកគេនឹងនាំនៅផលិតផលគ្រឿងសំណង់ក៏ដូចជាគ្រឿងឧស្សាហកម្មសាងសង់ និងផលិតផលចាស់ចេញគំនិតច្នៃប្រឌិតថ្មីៗមកដាក់បង្ហាញនៅក្នុងពិព័រណ៍នេះផងដែរសូមជម្រាបថាពិព័រណ៍ដែលមានឈ្មោះថាខេមបៀលនេះគឺនឹងបង្ហាញចំណើឱកាសធ្វើពាណិជ្ជកម្មថ្មីៗដើម្បីចូលរួមអភិវឌ្ឍប្រទេសកម្ពុជា វិស័យសំណង់នៅក្នុងប្រទេសកម្ពុជាត្រូវបានក្រុមអ្នកវិទ្យាតម្លៃចំណាក់ទ្របកំពុងចាប់អារម្មណ៍ថាមានការរីកចម្រើនកាន់តែខ្លាំងនៅគ្រាដែលសេដ្ឋកិច្ចកម្ពុជាកំពុងតែមានការរីកចម្រើនទន្ទឹមនឹងនោះផងដែរការរីកដុះដាលនៅផ្ទះល្វែងអគារខ្ពស់ៗនិងខុនដូនៅកម្ពុជានោះ
វិស្វករខ្មែរយើងគឺមានឱកាសចាត់ការតែច្រើនដើម្បីចាប់យកឱកាសអស់ទាំងនេះក៏ប៉ុន្តែអ្វីដែលជាបញ្ហានោះគឺតើវិស្វករកម្ពុជាមានកម្រិតសមត្ថភាពគ្រប់គ្រាន់សម្រាប់បំពេញការងារទាំងអស់នេះដើម្បីកាត់បន្ថយលំហូរនៃកម្លាំងពលកម្មបរទេសដែរឬទេ ចាវិស្វករនឹងកម្មករកម្ពុជាយើងមួយចំនួនកំពុងតែមានការងារធ្វើដោយសារតែសកម្មភាពសាងសង់ផ្ទះល្វែងនៅក្នុងបុរីអាគារខ្ពស់ៗនៅខុនដូដែលមានការកើនឡើងពី20ទៅ30%នៅដើមឆ្នាំ2013សូមជម្រាបថាបើតាមរបាយការណ៍របស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក៏បានបង្ហាញដែរថាគម្រោងសាងសង់ជិត10,500កម្រោងត្រូវបានអនុម័តចាក់ក្នុងឆ្នាំ2012ដែលមានតម្លៃសរុបជាង2,000,000,000ដុល្លារអាមេរិក ហើយក៏គួរបញ្ជាក់ដែរថាកាលពីអំឡុងឆ្នាំ2009កន្លងទៅសកម្មភាពនៃការដោះដូរអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាមានសភាពស្ងប់ស្ងាត់ចាក៏ប៉ុន្តែសកម្មភាពនេះគឺបានងើបឡើងវិញបន្តិចនៅក្នុងឆ្នាំ2010លុះមកដល់សប្តាហ៍ថ្ងៃនេះគេសង្កេតឃើញថាមានការកើនឡើងនៅសំណង់ដូចជាផ្ទះល្វែងព្រំប្រៀតនិងអាគារធំៗជាច្រើននៅកម្ពុជាជាពិសេសគឺនៅរាជធានីភ្នំពេញយើងតែម្ដងចា ចាប់បងប្អូនអារម្មណ៍លោកអ្នកមកទទួលជ្រាបនៅព័ត៌មានសេដ្ឋកិច្ចអន្តរជាតិវិញម្ដងតម្លៃមាសបន្តកើនឡើងថែមទៀតខណៈដែលប្រាក់ដុល្លាររបស់ប្រទេសអូស្ត្រាលីបានឡើងថ្លៃតម្លៃមាសបន្តឡើងថ្លៃបន្ថែមទៀតរហូតដល់តម្លៃខ្ពស់បំផុតប្រចាំសប្តាហ៍គិតចាប់តាំងពីឆ្នាំ2011កន្លងមកចំណែកឯតម្លៃលោហៈធាតុវិញក៏បានកើនឡើងថ្លៃផងដែរដោយសារតែមានការរំពឹងថាសហរដ្ឋអាមេរិកនឹងបន្តអនុវត្តនូវគោលនយោបាយរូបិយវត
ដែលបានបង្ហាញថាសេដ្ឋកិច្ចរបស់ចិនគឺអាចនឹងធ្លាក់ចុះនៅត្រីមាសទី2នេះចំពោះតម្លៃមាសបានឡើងថ្លៃដល់ចំនួន4ដល់តម្លៃ 1,263 ដុល្លារអាមេរិកក្នុងមួយអោនដែលស្មើនឹង8.33G នៅវេលាម៉ោង8:33នាទីព្រឹកថ្ងៃម្សិលមិញនេះនៅទីក្រុងតូក្យូប្រទេសជប៉ុនចំណែកឯប្រាក់ដុល្លារអាមេរិកវិញចាប់បានឡើងថ្លៃចំនួន0.37%និងតម្លៃលោហៈធាតុម៉ាឡាស្យូមចំណឹងផ្លាទីនបានឡើងថ្លៃខ្ពស់ សូមជម្រាបថាប្រាក់ដុល្លាររបស់អូស្ត្រាលីបានឡើងថ្លៃចាប់ចំនួន0.38%បន្ទាប់ពីបានធ្លាក់ចុះដល់តម្លៃទាបបំផុតដែលយើងគិតចាប់តាំងពីខែសីហាឆ្នាំ2010កន្លងទៅចាប់ព័ត៌មានជាបន្តនេះគឺតកតងទៅនឹងការវិនិយោគផ្ទាល់ពីបរទេសនៅខាងប្រទេសចិនបានកើនឡើងដល់7.5%នៅឆ្នាំ2013នេះ ទៅនៅនេះផ្លូវការមួយរបស់មន្ត្រីក្រសួងសេដ្ឋកិច្ចប្រទេសចិននឹងបង្ហាញការពីថ្ងៃម្សិលមិញថាការវិនិយោគដែលផ្ទាល់ពីបរទេសនៅខាងប្រទេសចិនចាប់បានកើនឡើងចំនួន4.3%នៅត្រីនៅឆមាសទី1ឆ្នាំ2013ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនចាប់បន្ទាប់បីជាកំណើនសេដ្ឋកិច្ចរបស់ប្រទេសនេះបានធ្លាក់ចុះយ៉ាងណាក៏ដោយ តាមការដឹងពីក្រសួងពាណិជ្ជកម្មចិនបានប្រកាសថាការវិនិយោគរបស់ចិនលើក្រៅប្រទេសវិញគឺបានកើនឡើងចំនួន20%រហូតដល់ទឹកប្រាក់ប្រមាណជាជាង43.6ពាន់លានដុល្លារអាមេរិកដោយកើនឡើងខ្លាំងនៅទីផ្សារអាមេរិកនិងអូស្ត្រាលីហើយក្រសួងពាណិជ្ជកម្មចិនក៏បានបន្តទៀតថាចំពោះការវិនិយោគដែលផ្ទាល់ពីបរទេសនៅខាងប្រទេសចិនដោយមិនរាប់បញ្ចូលទាំងវិស័យហិរញ្ញវត្ថុបានកើនឡើងដល់ទៅចំនួន72ពាន់លានដុល្លារអាមេរិកនៅឆមាសទី1ឆ្នាំ
ដោយសារតែការវិនិយោគផ្ទាល់ពីបរទេសនៅខាងប្រទេសចិនក៏មានការកើនឡើងចំណែកការកើនឡើងនេះគឺការចំនួន 20% ចាស់ពលរដ្ឋមានចុងក្រោយនេះគឺតកតងទៅនឹងចាភិហ៊ុនរបស់ធនាគារបែងអូសអាមេរិកានឹងកើនឡើងដល់ចាស់ចំនួន 1.30 ដុល្លារអាមេរិកក្នុងមួយហ៊ុននៅឆ្នាំ 2014ខាងមុខនេះ ដាសាតែមានដឹកនាំរបស់ធនាគារដ៏ធំបំផុតមួយនេះបានប្រើប្រាស់នៅមធ្យោបាយអូសទាញក្រុមវិនិយោគិនបានដោយជោគជ័យនៅក្នុងរយៈពេលកន្លងមកចាភិហ៊ុនរបស់ធនាគារបែងអូសអាមេរិកាគឺបានកើនឡើងដល់ទៅ 76% នៅក្នុងរយៈពេល12ខែចាប់តាំងពីឆ្នាំ 2002ដល់ជាង
ក្រុមអ្នកសេដ្ឋកិច្ចនៅខាងសហរដ្ឋអាមេរិកបានបញ្ជាក់ដឹងថាការឡើងថ្លៃនៃតម្លៃភិហុនរបស់ធនាគារ ចាប់ព័ត៌មានសេដ្ឋកិច្ចដែលខ្ញុំបានជម្រាបជូនលោកអ្នកនៅពេលនេះចាប់តែប៉ុណ្ណេះចាសសូមរង់ចាំទស្សនានៅព័ត៌មានអន្តរជាតិនាពេលបន្តិចទៀតចា